បាទសួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងតមេរៀនយើងទៀតពាក់ព័ន្ធទៅនឹងកន្លែង shop shop នេះគឺស្មើនឹងពាក្យ upgrade account ណាសម្រាប់បងប្អូនដែលមានកញ្ចប់តូចឯងបងប្អូនចង់ធ្វើការ upgrade គឺបងប្អូនអាចធ្វើការយកកាក់ដែលខ្លួនឯងមានពីមុនមកនេះយើងអាចធ្វើការ upgrade ដើម្បីឡើងតំណែងបានអញ្ចឹងពេលយើងធ្វើការ upgrade ខ្លួនយើងគឺយើងទទួលបាន bonus ធ្វើទីផ្សារបានច្រើនជាងមុនពាក់ព័ន្ធទៅនឹង rank benefit rank របស់យើងនេះទី2បើសិនជាបងប្អូនមានលទ្ធភាព update ទេគឺបងប្អូនអាចធ្វើទីសាដែលបងប្អូនធ្វើការ sponsor កញ្ចប់ណាមួយទៅបងប្អូននឹង automatic ធ្វើការ promote automatic ធ្វើការឡើងតំណែងទៅតាមកញ្ចប់មួយនឹងឧទាហរណ៍តើលើកញ្ចប់ខ្ញុំតូចតែម្ដងខ្ញុំ sponsor កញ្ចប់10000អញ្ចឹងខ្ញុំ upgrade ដោយសារខ្ញុំ sponsor កញ្ចប់10000អាតំណែងមួយខ្ញុំវានឹង upgrade ទៅជាកញ្ចប់10000តំណែងណាអញ្ចឹងខ្ញុំទទួលបាន benefit គឺ diamond ប៉ុន្តែកញ្ចប់ដដែលទេប៉ុន្តែ benefit ធ្វើទីសាគឺ diamondអានេះគឺលក្ខខណ្ឌ special សម្រាប់អ្នកធ្វើទីផ្សារអញ្ចឹងអាកន្លែងនេះផ្ទាំងនេះជាមួយនឹងកន្លែង shop នេះគឺតែមួយឯងអញ្ចឹងសម្រាប់បងប្អូនដែលមានកាក់គឺបងប្អូនអាចយកកាក់ខ្លួនឯងយកទៅចោះឲ្យសមាជិកថ្មីបានប៉ុន្តែត្រូវដឹងថាពេលដែលយើងយកកាក់ខ្លួនឯងយកទៅចោះឲ្យគេកាន់តែច្រើនគឺកាក់របស់ខ្លួនឯងកាន់តែអស់ថ្ងៃក្រោយគឺលែងមានកាក់ឯងអញ្ចឹងកាក់ថ្ងៃក្រោយមានតម្លៃតែកាក់បើក្រោយមានតម្លៃបងប្អូនចង់យកលុយទាំងអស់នោះយកទៅទិញវិញក៏លែងមានដែរអត់មានកាក់តទៅទៀតទេពីព្រោះអីដំណាក់កាលនេះគឺដំណាក់កាលក្រុមហ៊ុនគឺផ្ដល់សិទ្ធិឲ្យសមាជិកធ្វើការចែកចាយកាក់ដើម្បីធ្វើការបំបែកតែពេលណាកាក់មានកាន់តែតិចកាក់កាន់តែឡើងថ្លៃព្រោះអីរបស់យើងមាន exchange របស់យើងមាន exchange របស់ exchange របស់យើង connect ជាមួយនឹង UPay card របស់យើងមាន e-commerce ទៀតដែលយើងអាចយកបកខ្វាញ់យើងយកទៅទិញតំណែងនៅក្នុងនឹងបាន pay ជាបកខ្វាញ់សិត 100% អញ្ចឹងអានេះវានឹងធ្វើឲ្យប្របត្តិការកាក់នឹងវាធ្វើឲ្យមានការដំណើរការប្រើប្រាស់កាន់តែច្រើនចេះតែពេលមានប្រើប្រាស់កាន់តែច្រើនធ្វើឲ្យកាក់នឹងកាន់តែមានតម្លៃអានឹងគឺបង្កើតតម្រូវការប្រើប្រាស់ឲ្យហើយឥឡូវកាក់របស់យើងវាអាច stake បានទៀតវាមានច្រើនអញ្ចឹងណាអញ្ចឹងអ្វីដែលយើងមាននេះគឺមិនមែនគ្រាន់តែជាកម្រោងទេបើយើងមានការសមត្ថផលចេញមកហើយឯងអញ្ចឹងសម្រាប់បងប្អូនដែលមានកាក់ប្រយ័ត្នតលក់កាក់អស់ថ្ងៃក្រោយយើងស្ដាយក្រោយពីព្រោះអីយើងទិញកាក់លេងបានហើយចឹងថ្ងៃក្រោយបើសិនជាកាក់នេះចាប់ដើមឡើងទៅដល់3យូរ៉ូសមាជិកក្រោយក្រោយក៏ទិញក៏ត្រូវតែទិញក្នុង3យូរ៉ូពីព្រោះអាតម្លៃនេះគឺគេនឹងស៊ីនយូណៃចូលគ្នាតម្លៃនៅក្នុង exchange ជាមួយតម្លៃក្នុង bit soul line គឺតែមួយអ្នកដែលគាត់ធ្វើការ upgrade ឧទាហរណ៍ថាធ្វើការ upgrade នៅក្នុងនេះវានឹងលេងចូលទៅក្នុងនេះលេងចូលទៅក្នុងនោះលេងទៅដល់ page upgrade នេះនេះកន្លែង upgrade ចឹងបើយើងคลิกចូល upgrade មកវានឹងអូតូម៉ាទិកចូលទៅទិញកាក់អ្នកដែលគាត់លក់នៅក្នុង exchange ហ្នឹងហើយបើយើងคลิกកន្លែងនេះណាវាលេងចូលមកក្នុងកន្លែងនេះ upgrade ឬក៏យើងធ្វើការទិញកញ្ចប់ចុះកញ្ចប់ឲ្យអ្នកណាគេម្នាក់វាធ្វើការលេងក្នុងហ្នឹងអញ្ចឹងពេលយើងធ្វើការ pay គឺយើងត្រូវយកលុយរបស់យើងនេះយកទៅ pay ឲ្យយកទៅ pay ហ្នឹងគឺយើងត្រូវយកលុយរបស់យើងហ្នឹងយកទៅដូរមួយគេឧទាហរណ៍ឥឡូវយើងមានយូរ៉ូយើងយកទៅទិញគឺយើងចូលទៅទិញកាក់បកខ្វាញ់យកមកចុះពេលយើងមានកាក់បកខ្វាញ់យើងយកកាក់បកខ្វាញ់ខ្លួនឯងយកមកចោះបើសិនជាយើងអត់មានកាក់ខ្លួនឯងទេយើងត្រូវតែយក Bitcoin ឬក៏យើងយកជា Euro យើងយកទៅទិញកាក់គេដែលគាត់លក់នៅក្នុងទីផ្សារអញ្ចឹងពេលណាដែលយើងយកកាក់លុយរបស់យើងយកទៅទិញគេពេលណាកាក់កាន់តែខោយឯងខោយទៅខោយទៅឯងអ្នកណាមានកាក់អាចយកកាក់របស់ខ្លួនឯងលក់បានអ្នកណាចង់លក់កាក់អ្នកណាដែលគាត់ធ្វើទីផ្សារអត់មានកាក់ត្រូវទៅទិញកាក់ពីអ្នកដែលគាត់លក់នៅលើទីផ្សារអញ្ចឹងវាត្រូវតែទិញនៅក្នុងទីផ្សារទាំងអស់ឥឡូវ D5 មិញហ្នឹងគឺយើងអាចប្រើប្រាស់
យូរ៉ូនៅក្នុង Bit Solar យើងក៏បានយូរ៉ូនៅក្នុង Kefinix យើងក៏បានដែរយើងអាចចោះបានហើយដោយសារមួយរយៈហ្នឹងគេធ្វើការបិទ function គេធ្វើការ update ទៅនៅក្នុង Kefinix ថ្មីហ្នឹងអញ្ចឹងគេធ្វើការបិទបកខ្វាញ់ជួយការចោះឈ្មោះមួយរយៈសិនអញ្ចឹងគេនឹងបើកមកវិញឆាប់ឆាប់ហ្នឹងអញ្ចឹងបងប្អូនអាចយកបកខ្វាញ់យកទៅចោះឲ្យគេបានតិចទៀតណាហើយធ្វើតម្លៃនឹងការចោះយើងចោះកាន់តែច្រើនកាក់កាន់តែអស់ហើយព្រោះកាក់ឥឡូវបោះមានតែ150លានទេកាក់គឺមាន350លានទេឥឡូវកាក់គឺអស់ហើយអូខេអញ្ចឹងយើងបញ្ចប់ធំហ្នឹងយើងនឹងបន្តមេរៀនទៅថ្ងៃស្អែកបន្ថែមទៀតបាទសូមអរគុណ